ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអំពី template Excel template មួយដែលបង្ហាញអំពីប្រាក់បៀវត្សប្រចាំខែរបស់មន្ត្រីរាជការយើងតើមន្ត្រីរាជការហ្នឹងទទួលបៀវត្សប្រចាំខែបានប្រមាណស្របទៅផ្អែកទៅលើរចនាករ2គឺក្របខ័ណ្ឌសន្ទរស័ក្តិថ្នាក់ហ្នឹងជាមួយនឹងមុខតំណែងគាត់មកតំណែងជាស្អីមួយចឹងទៅហើយតើគាត់ក្របខ័ណ្ឌប៉ុណ្ណេះតើគាត់បានប្រាក់បៀវត្សប្រមាណក្នុងនេះវារាំងពិបាកមើលបន្តិចប៉ុន្តែបើខ្ញុំអធិប្បាយបន្តិចទៅគឺយល់ហើយបងប្អូនបដោតទៅលើចំណុចក្របខ័ណ្ឌនេះមួយហើយជាមួយនឹងមុខតំណែងនេះមួយតែពីរនោះទេតែជារឿងមួយដែលយើងត្រូវយកចិត្តទុកដាក់ដែលឡែក 2,500 រៀលនេះគឺជាសន្ទុះវិវត្តប្រចាំឆ្នាំដូចជាច្បាប់ថវិកាប្រចាំឆ្នាំដែលបានចេញអញ្ចឹងគឺឆ្នាំ 2020 នេះគឺ 2,500 ក្នុងមួយកម្មឬមន្តរស័ក្តិនេះខ្ញុំសុផុសថាក្របខ័ណ្ឌរដ្ឋមន្ត្រីថ្មីទីចុះសម្រាប់មន្ត្រីថ្មីមន្ត្រីចូលប្រឡងចោតថ្មីគឺក34ហើយគាត់ជាមន្ត្រីក្នុងវិស័យរដ្ឋបាលការទូតបច្ចេកទេសនេះគឺគាត់វិស័យហើយគាត់នៅថ្នាក់ជាតិអញ្ចឹងសំទោសនេះគឺដាក់វិស័យរដ្ឋបាលបច្ចេកទេសអានេះថ្នាក់ជាតិគាត់នៅថ្នាក់ជាតិក្នុងចំណុចនេះបងប្អូនមើលនេះវិស័យនេះអនុវិស័យចង់និយាយអំពីនេះគឺជាអនុវិស័យបែបនេះនេះគឺមានអញ្ចេះបងប្អូនខ្ញុំនឹងបរៀនបង្ហាញអាហ្នឹងឧទាហរណ៍ថាគាត់នៅថ្នាក់ជាតិនេះគឺលេខរៀងនេះគឺលេខរៀងរបស់មុខតំណែងនេះដោយសារថាមុខតំណែងមានច្រើនពេកនេះនៅក្នុងអនុក្រឹត្យនេះមិនមុខតំណែងនេះមានច្រើនពេកហើយវាវែងបងប្អូនពិបាកសរសេរបញ្ចូលអញ្ចឹងខ្ញុំដាក់ឲ្យបងប្អូនមើលលេខរៀងវិញឧទាហរណ៍ថាវិស័យរដ្ឋបាលការទូតបច្ចេកទេសថ្នាក់ជាតិមុខតំណែងរបស់បងប្អូននៅក្នុងលេខរៀងណាមួយអគារទីការរងលេខ23អញ្ចឹងយើងដាក់អញ្ចឹងវិស័យរដ្ឋបាលការទូតបច្ចេកទេសថ្នាក់ជាតិលេខ23មកវាយបញ្ចូលក៏បានឬក៏ select យកក៏បាននេះ select យកក៏បានឬក៏ថាវាយចូលក៏បាន23អញ្ចឹងអគារទីការរងចេញមកអគារទីការរងអញ្ចឹងវិវត្តគាត់ឧទាហរណ៍ថាគាត់មិនត្រីថ្មីទេទីការរងថាគាត់ក21អញ្ចឹងចោះអញ្ចឹងវិវត្តរបស់គាត់ប្រចាំខែគឺ2លានជាងដូចគ្នាដែរបើសិនជាគាត់នៅក្នុងអនុក្រឹត្យនេះនៅក្នុងអនុក្រឹត្យនេះនិយាយរួមទៅគឺ template Excel នេះគឺធ្វើតម្រូវអនុក្រឹត្យមួយនេះគឺអនុក្រឹត្យស្តីពីការកែប្រែនិងដំឡើងប្រាក់បំណាច់មុខងារមន្ត្រីរាជការនេះប្រាក់បំណាច់មុខងារនេះគឺមុខងារនេះប៉ុន្តែមួយទៀតត្រង់រស័ក្តិនេះគឺខ្ញុំយកចេញពីឯកសារមួយទៀតដែលខ្ញុំមិនបានភ្ជាប់បង្ហាញជូនទេក្របខ័ណ្ឌណាបានប្រមាណកម្មមានប្រមាណកម្មអញ្ចឹងជាមួយនេះគឺច្បាប់ថវិកាជាតិយើងហើយបូកបញ្ចូលគ្នាទៅលុយហ្នឹងខ្ញុំចង់បង្ហាញប៉ុណ្ណឹងហើយឥឡូវយើងមកមើលថានៅក្នុងវិស័យនេះថ្នាក់ក្រោមជាតិឧទាហរណ៍ថាលេខ1អភិបាលខេត្តរាជធានីគាត់អភិបាលខេត្តគឺក្របខ័ណ្ឌរបស់គាត់ដូចជាក1ទៅហើយគាត់ថាក15ជាចុះហើយកម្រិតគាត់ហើយគាត់ស្ថិតនៅក្នុងនៃរដ្ឋបាលទូទៅដែរតែថ្នាក់ក្រោមជាតិចំទោះអានេះអាចជ្រើសយកថ្នាក់ក្រោមជាតិបានធ្វើបិទ select បានប៉ុន្តែត្រូវ select យកវិស័យរដ្ឋបាលការទូតនេះណានោះវិស័យយើងអាចយកថ្នាក់ក្រោមជាតិនេះយកថ្នាក់ក្រោមជាតិអញ្ចឹងលេខ1នេះគឺ2,227,500អភិបាលរាជធានីខេត្តណាលេខ2គឺស្អីអភិបាលរងអញ្ចឹងទៅគឺ2,100,000អញ្ចឹងទៅលេខ3នាយករដ្ឋបាលសាលារាជធានីខេត្តនេះ2លានជាងទៅនៅខ្ញុំយកឧទាហរណ៍ប៉ុណ្ណឹងហើយនៅក្នុងអនុក្រឹត្យនឹងដែរគឺមានវិស័យសុខាភិបាលវិស័យយុទ្ធធម៌វិស័យសុខាភិបាលអត់មានអនុវិស័យទេដែលនៅក្នុងនេះអញ្ចឹងយើងជ្រើសរើសយកវិស័យសុខាភិបាលដូចគ្នាឬក៏មិនបាច់ជ្រើសរើសក៏បានដែរអត់មានផលប៉ះពាល់ទេ
ចឹងលេខ1ក្នុងវិស័យសុខាភិបាលតើស្អីគឺអគ្គនាយកមន្ទីរពេទ្យកាឡម៉ែតនេះលេខ1គឺអគ្គនាយកមន្ទីរពេទ្យកាឡម៉ែត2លានជាងលេខ2តំណែងយើងជាស្អីចឹងទៅមើលអគ្គនាយករងមន្ទីរពេទ្យកាឡម៉ែតចុះលេខ3នាយកទីភ្នាក់ងារចឹងទៅវិស័យយុទ្ធធរឥឡូវយើងមើលវិស័យយុទ្ធធរដូចគ្នាដែរអានោះវិស័យអត់មានទេវិស័យយុទ្ធធរចឹងយើងជ្រើសក៏បានឬមិនជ្រើសក៏បានឬថាឲ្យល្អយើងជ្រើសយកវិស័យយុទ្ធធរដូចគ្នាទៅតែចោលវាអត់មានអនុវិស័យចឹងវិស័យយុទ្ធធរលេខរៀងទី1ជាស្អីប្រធានរាជរដ្ឋសភាវិជ្ជាជីវៈតុលាការនេះ3លានជាងអានេះវាប្រែប្រួលមិនមែនថាខ្ញុំសង្កេតថាគាត់ក្របខ័ណ្ឌបែបនេះណាប៉ុន្តែអាចប្រែប្រួលតែបើគាត់ក្របខ័ណ្ឌផ្សេងខ្ញុំភ្លេចចំណុចហ្នឹងដែរណាភ្លេចបានបង្ហាញប៉ុន្តែត្រូវជ្រើសរើសចំណុច2នេះសំខាន់ទី1គឺមកតំណែងទី2គឺអានេះអ្នកក្របខ័ណ្ឌអន្តរស័ក្តិនេះឧទាហរណ៍ថាគាត់ជាប្រធានរាជរដ្ឋសភាតុលាការអញ្ចឹងក្របខ័ណ្ឌគាត់ខ្ពស់ហើយបើថាតំណែងផ្សេងទៀតក្របខ័ណ្ឌគាត់ផ្សេងទៅតាមជាក់ស្ដែងហ្នឹងគេថាក1 2អញ្ចឹងចុះក្នុងវិស័យយុទ្ធធរអញ្ចឹងក៏បានប៉ុណ្ណឹងប្រវត្តិចាំខែរបស់គាត់បូករួមជាមួយនឹងវិវត្តមូលដ្ឋានផងលេខ2លានជាងទៅជាអនុប្រធានរាជរដ្ឋសភាអញ្ចឹងទៅនេះខ្ញុំចង់បង្ហាញ template Excel នេះហើយបងប្អូនអាចទាញយកបាននៅក្នុង link ដែលខ្ញុំភ្ជាប់ជូនអរគុណ